ៅស្នេហ៍បណ្ដៅវាមិនស្ដាប់ធ្វើខ្លួនចាប់ហើយចង់ហើយមហាដូចខ្លាចជាចរិតមនុស្សបើសិនធ្វើខុសខុសហួសពីការស្មានធ្វើឲ្យសិលធម៌ធ្លាក់ចុះហួសប្រមាណពីឃើញម្ដងម្ដងទប់អារម្មណ៍សឹងមិនបានអូទប់អារម្មណ៍សឹងមិនបានអើយធ្វើល្អខ្លាចទៅវាថៃធ្វើល្អខ្លាចទៅវាថៃតាមពិតមនុស្សល្អមានច្រើនណាស់លើផែនដីហើយគេថ្លៃថ្នូរមានចរិតសែនប្រពៃគេចេះជួយគ្នាគួរឲ្យយើងឲ្យតម្លៃតែខ្ញុំថាឲ្យមនុស្សមួយក្តាប់ដែលចង្រៃមនុស្សមួយក្តាប់ដែលចង្រៃធ្វើល្អខ្លាចទៅវាថៃធ្វើល្អខ្លាចទៅវាថៃបើយើងទាំងអស់គ្នាធ្វើតែរឿងដែលល្អល្អសង្គមជាតិយើងរឹតតែគុំស្កាំងបវរធ្វើខ្លួនឲ្យសមជាកូនខ្មែរពួកអង្គរ Yes ហើយជាកូនខ្មែរពួកអង្គរកុំព្រោះតែយើងម្នាក់ឲ្យប្រឡាក់ដល់គេឯងបើធ្លាប់ធ្វើមិនល្អខំប្រឹងកែគុំសំដែងប្រយ័ត្នតែថ្ងៃក្រោយបាក់ចំខើញដល់មកឯងហើយបាក់ចំខើញដល់មកឯងអើយក្តៅណាស់ I am not a game but I want to change people class កុំឲ្យធ្វើបែបដាក់ដាក់សង្គមហើយតាំងតែមកយំដាក់មិនអើមិនអើស្រីបណ្ដៅវាមិនស្ដាប់វាធ្វើខ្លួនចាប់ពីលាវ៉ាសាក់សង្គមស្អប់ខ្ពើមគេជាស្ដីដល់ម៉ែអមនុស្សបែបនឹងទុកខ្ញុំជាអ្នកកែអើយទុកខ្ញុំជាអ្នកកែហើយគេថ្លៃធ្នូមានចរិតសែនប្រពៃគេចេះជួយគ្នាគួរឲ្យយើងឲ្យតម្លៃតែខ្ញុំថាឲ្យមនុស្សមួយក្តាប់ដែលចង្រៃមនុស្សមួយក្តាប់ដែលចង្រៃធ្វើល្អខ្លាចទៅវាថៃធ្វើល្អខ្លាចទៅវាថៃមកយើងទាំងអស់គ្នាធ្វើតែរឿងដែលល្អល្អសង្គមជាតិយើងរឹតតែគុំស្កាំងបវរធ្វើខ្លួនឲ្យសមជាកូនខ្មែរពួកអង្គរអូជាកូនខ្មែរពួកអង្គរកុំព្រោះតែយើងម្នាក់ឲ្យប្រឡាក់ដល់គេឯងបើធ្លាប់ធ្វើមិនល្អខំប្រឹងកែគុំសំដែងប្រយ័ត្នតែថ្ងៃក្រោយបាក់ចំខើញដល់មកឯងហើយបាក់ចំខើញដល់មកឯងអ